អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិមិត្តទាំងអស់គ្នាជាទីមេត្រីម្នាក់ៗចេះតែឆ្ងល់ម៉េចបានចៃដាណាលក់ពេជ្រដាច់ម្លេះដល់សើបទៅតើបឹងការពិតថាចាតើមកពីមូលហេតុអ្វីនោះបានជាបងប្អូនយើងសម្រ وق ទៅទិញមាសពេជ្រនៅហាងចៃដាណាម្លេះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា ប្រិមត្តច្បាស់ជាស្គលបងស្រីត្រីដាណាដែលត្រូវបានមហាជនជាច្រើនទទួលស្គលនិងស្ងើចសរសើរគ្រប់គ្នាអំពីទឹកចិត្តបងស្រីដែលតែងតែជួយបងប្អូនណាដែលក្រីក្រជនទូរគុណនិងអ្នកខ្វះខាតជាច្រើនទៀតបងស្រីត្រូវបានមហាជនដាក់ងារថាបងស្រីចិត្តធរយ៉ាងណាមិញ ក្រុមរំតែបានខ្លាយទៅជាម្ចាស់ហាងមេពេញនិងជាអ្នកជំនួញមួយរូបដ៏ជោគជ័យដោយពេលនេះអ្នកស្រីត្រីដាណាបានហែលឆ្លងកាត់ភူးភ្លៀងຕົកលំបាក់វេទនេយ៉ាងច្រើនរອບមិនអស់ដូច្នេះហើយតើបអ្នកនាងសម្បូរទៅដោយបတ်ពិសោធន៍ក្នុងកិច្ចការធ្វើជំនួញ ដោយសារតែមានบทពិសោធន៍ក្នុងការធ្វើជំនួយនិងជោគជ័យក្នុងជីវិតនេះហើយអ្នកនាងបានផ្ដល់នូវចំណុចគុណលឹះល្អៗដើម្បីឲ្យការធ្វើជំនួយទទួលបានជោគជ័យនិងคล้ายជាអ្នកមានដូចជារូបអ្នកនាងតើអ្នកនាងត្រីដាណាមានចំណុចគុណលឹះអ្វីខ្លះដើម្បីជែករំលែកដល់មហាជនដើម្បីឲ្យការធ្វើជំនួយទទួលបានជោគជ័យនិងคล้ายជាអ្នកមានដូចជារូបអ្នកនាង នៅក្នុងវីដេអូមួយកាលពីមុនអ្នកស្រីត្រីដាណាបានធ្វើការចែករំលែកនៅចំណុចគន្លឹះរបស់ខ្លួនថាគន្លឹះសំខាន់ដែលនោមអោយធ្វើចំនួនទទួលបានជោគជ័យនិងคลายជាមនុស្សម្នាក់ដែលមានអត្តិធិជនមានទំនុកចិត្តបើជារបស់ល្អប្រាប់គេថាល្អ ហើយបើមិនល្អក៏ប្រាប់គេត្រង់ថាវាមិនល្អបើសហការគ្នារកស៊ីកំប្រុះតែលុយកបត់គ្នាវាមិនរីកចម្រើនទេយ៉ាងណាមិញព្រោះតែហេតុផលមួយចំនួននេះហើយធ្វើឲ្យហាងពេជ្រនិងមាសរបស់អ្នកស្រីមានអ្នកតេញសឹងតែតម្រង់ជួរគ្នាទៅតេញពីព្រោះតែទំនុកចិត្តគុណភាពនិងភាពស្មោះត្រង់ របស់អ្នកស្រីផ្តល់ចានេះគឺជាមូលមួយចំនួនដែលធ្វើឲ្យហាំងមីហាំងពេជ្ររបស់អ្នកស្រីត្រីដាណាលក់ដាច់ខ្លាំងមានបងប្អូនយើងសម្រុបទៅទាំងតែម្ដងមិនថាពេញឬក៏មេះឡើយកាន់លុយទាំងបាច់ទាំងបាច់ទៅតែម្ដងចាហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ស <smallion Chinese> ូម <small> ចុច subscribe និងគ្រប់កណ្ដឹង li ដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា